ញាប់ទាំងសុភ័យភិប្រឡកអាគនីកឆ្នើខាស៊ីបានក្រមែនបភីតនបដេងតមិតបកយវិខាប្រឡកអាយដកបឡៃឆែបសុបស្ក្រៃអាគនីកឆ្នើសួរយកឌីងអ៊ូរណាការីសាការីសាកាតាចានអាចានការីទេមកការីចានការីតៃការីតៃការីអត់ការីណានយ៉ាងចានតាឌីម៉ាយចោកណាយ៉ាឡៃកតាពឌុងមើលអឺលារដេបណាការីទៅត្រេម៉ាហិតាអឺលារដេបណាពឌុងណាតោចាន់ឡាងហិតាដេបពឌុងតពឌុងណាណាវៃណយប្រ៊ូតៃទេលាប្រ៊ូអឹមឌីតៃណាតាយុតគិសា